ផ្អើលទៀតហើយប្រធានការិយាល័យប្រឆាំងភេរវកម្មក្រសួងមហាផ្ទៃផឹកស៊ីគ្មានការអញ្ជើញដល់ពេលស្រវឹងដកកំភ្លើងគម្រាមម្ចាស់ផ្ទះ ទទួលបាននៅយប់ថ្ងៃទី22ខែកញ្ញាឆ្នាំ2020ជនរងគ្រោះឈ្មោះជុយសុកហេងភេទប្រុសអាយុ53ឆ្នាំទីលំនៅសັບថ្ងៃផ្ទះលេខ61ផ្លូវ692សង្កាត់បឹងកក់2ខណ្ឌទួលគោករាជធានីភ្នំពេញជាម្ចាស់ហាងគុយទាវអង្គជុំសាខាទួលគោបានប្តឹងលោកថ្លាងភិនរាជាមន្ត្រីនគរបាលឋានៈជាប្រធានការិយាល័យប្រចាំភេរវកម្មនៃក្រសួងមហាផ្ទៃទៅកាន់ស្ថាប័នចំនួន 3 ទី1ប្រឹងទៅកាន់សម្ដេចក្រឡាហោមសោកខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃទី2ប្រឹងទៅអយ្យការអមសាលាដំបងរាជធានីភ្នំពេញទី3ប្រឹងទៅកាន់គណៈមេធាវីនៃប្រជាជនចក្រកម្ពុជាការប្រឹងនេះបានធ្វើឡើងបន្ទាប់ពីមន្ត្រីនគរបាលខាងលើបានជេរប្រមាថនិងគម្រាមបាញ់សម្លាប់ជនរងគ្រោះនិងភរិយាដោយដកកំភ្លើងពីចង្កេះអាមេបញ្ចូលក្របតម្រង់ទៅលើជនរងគ្រោះនិងភរិយាដែលកំពុងហូប អាហារថ្ងៃត្រង់នៅក្នុងហាងគុយទាវអង្គជុំសាខាទួលគោកផ្ទាល់តែម្ដង លោកជួយសុខហេងបានរៀបរាប់នៅក្នុងពាក្យបណ្ដឹងថានៅថ្ងៃកើតហេតុថ្ងៃទី20ខែកញ្ញាឆ្នាំ2020វេលាម៉ោង9:10ថ្ងៃត្រង់លោកបានរៀបចំហូបចុកជុំគ្នាជាមួយមិត្តភ័ក្ដិ8នាក់ជាលក្ខណៈមិត្តភាពនៅទីតាំងហាងគុយទាវរបស់ខ្លួនព្រោះមិនមានការបើកលក់នោះទេជាថ្ងៃជុំជួយសុខហេងបានរៀបរាប់នៅក្នុងពាក្យបណ្ដឹងថានៅថ្ងៃកើតហេតុ ថ្ងៃទី20ខែកញ្ញាវេលាម៉ោង9:10ថ្ងៃត្រង់លោកបានរៀបចំការហូបចុកជុំគ្នាជាមួយមិត្តភក្តិប្រមាណជាប្រាំបីនាក់ជាលក្ខណៈមិត្តភាពនៅទីតាំងហាងគុយទាវរបស់ខ្លួនព្រោះមិនមានការបើកលក់នោះទេជាថ្ងៃបុណ្យភ្ជុំលោកសុខហេងបានរៀបរាប់ថាលោកការហូបចុកបានមួយសន្ទុះក៏លោក ថ្លាងភិនរាដើរចូលកន្លែងហូបចុករបស់លោកដោយមិនមានការអញ្ជើញនោះឡើយតែដោយសារធ្លាប់ស្គាល់គ្នាទើបអ្នករួមតុអនុញ្ញាតឲ្យលោកថ្លាងភិនរា រួមតុកតែម្ដងលោកសុខហេងបន្តថាការហូបចុកបានបន្តរហូតដល់ម៉ោង9:00ព្រឹកមួយចំនួនបានត្រឡប់ទៅផ្ទះអស់នៅសល់មនុស្សប្រមាណតែ5នាក់ប៉ុណ្ណោះរួមមានរូបលោកនិងភរិយាផងអង្គុយហូបចុកជាមួយគ្នាពេលនោះលោកថ្លាងភិនរាដែលមានអាការៈស្រវឹងស្រាផងនោះ ក៏បានចាប់ផ្ដើមប្រើពាក្យសម្ដីព្រមមានពីការបិទហាងឬដាក់នគរបាលចាំត្រួតពិនិត្យជាតិអាល់កុលនៅមុខហាងគុយទាវជាដើមមិនត្រឹមតែប៉ុណ្ណោះលោកថ្លាងភិនរាថែមទាំងបានអួតអាងថាខ្លួនអាចទូរស័ព្ទទៅនាយឧត្តមសេនីយ៍សរថេតក្នុងការនគរបាលរាជធានីភ្នំពេញឲ្យបិទហាងគុយទាវអង្គរជុំពេលណាក៏បានថែមទៀតផងនៅក្នុងពាក្យបណ្ដឹងលោកសុខហេងបានរៀបរាប់ថាក្រោយមានការលើកឡើងបែបនេះលោកក៏បានត មកទៅវិញថាហាងរបស់លោកលក់គុយទាវកាហ្វេមិនបានលក់គ្រឿងញៀនអីនោះទេហេតុអ្វីក៏ចង់បិទហាងរបស់លោកបើតាមការរៀបរាប់របស់លោកសុខហេងក្រោយពីប៉ះសម្ដីគ្នាបែបនេះលោកថ្លាងភិនរាប្រធានការិយាល័យប្រឆាំងភេរវកម្មក្រសួងមហាផ្ទៃបានដកកំភ្លើងពីចង្កេះ រួចអាមេបញ្ចូលក្របជុងទៅលើរូបលោកនិងភរិយាលោកសុខហេងបានបន្តថាមិនត្រឹមតែបានដកកំភ្លើងមកជុងនោះទេលោកភិនរាបានប្រើសម្ដីធ្ងន់ធ្ងរគំរាមសម្លាប់រូបលោកនិងភរិយាថែមទៀតផងក្នុងពាក្យបណ្ដឹងដដែលនេះជនរងគ្រោះបានទាមទារសំណងជំងឺចិត្តដប់ម៉ឺនដុល្លារអាមេរិកនិងបានស្នើសុំឲ្យច្បាប់ ប្រន្ទាទោសមន្ត្រីនគរបាលនោះធ្ងន់ធ្ងរជាទីបំផុតមិនអាចលើកលែងបានខ្ញុំបាទហ៊ានវណ្ធីពីទូរទស្សន៍អនឡាញ TNM